ជំងឺទឹកនោមផ្អែមអាឡើងអាជាតិស្ករនៅក្នុងសរសៃឈាមគឺយើងរស់ស្រួលបងប្អូនណាបន្លែផ្លែល្ពៅនេះគឺវាមានអត្ថប្រយោជន៍ច្រើនមែនទែនវាមិនជួយអាជាតិបាល់បញ្ហាទឹកនោមផ្អែមរបស់បងប្អូនតែវាជួយកាត់បន្ថយបងប្អូនណារឺក៏ជួយឲ្យសម្រួលជួយឲ្យបងប្អូនមិនមានបញ្ហាអាឡើងអាជាតិស្ករនៅក្នុងសរសៃឈាមគឺយើងរស់ស្រួលបងប្អូនណាបន្លែផ្លែល្ពៅនេះគឺវាមានអត្ថប្រយោជន៍ច្រើនមែនទែនវាមិនជួយទៅកាត់បន្
បងប្អូនអរគុណបងប្អូនណាចាំជួបខ្ញុំនៅវីដេអូក្រោយសូមជូនពរឲ្យបងប្អូនសុខភាពល្អទាំងអស់គ្នាបងប្អូនរស់នៅក្នុងប្រទេសកម្ពុជាហើយបងប្អូនបានអទស្សនាវីដេអូរបស់ខ្ញុំនៅក្រៅប្រទេសបងប្អូនគឺមានប្រទេសកូរ៉េខាងត្បូងប្រទេសជិតដូចជាប្រទេសអាមេរិកជាដើមហ្នឹងហើយមានបងប្អូនខ្មែរយើងជាច្រើនដែលនៅប្រទេសក្រៅជាច្រើនគាត់បានអទស្សនាវីដេអូរបស់ខ្ញុំសូមជូនពរឲ្យបងប្អូនសុខភាពល្អទាំងអស់គ្នាបាទ